ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់លោកដួងឆៃបានជួបប្រនាងតូចនរោត្តមចេណាបាត់ចាប់អារម្មណ៍ត្រង់នេះពេចហ្វេនហ្វេននាំគ្នាចូលខមមិនបែបនេះថា ចាស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរភិកច្រើនពិតជាស្គាល់ច្បាស់ជាមិនខានព្រះនាងតូចនរោត្តមចេណាខ្សែរាជវង្សកម្ពុជាវ័យក្មេងនោះព្រះនាងតូចមានទេពកោសល្យសិល្បៈគួរឲ្យកោតសរសើរត្រង់ជាបុត្រីទី2របស់អ្នកអង្គម្ចាស់នរោត្តមបុប្ផាហើយជាចៅទួតរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុ ព្រះបរមកោដផងដែរចំណែកមុននេះបន្តិចនាថ្ងៃទី16ខែមករាឆ្នាំ2022គេឃើញលោកដួងឆៃបានបង្ហោះរូបភាពមួយសន្លឹកជាមួយព្រះនាងតូចចេណារួចប្រាប់យ៉ាងខ្លីថាសរសើរទេពកោសលសិល្បៈពីកុមារភាពរបស់ព្រះនាងតូចចេណាខ្ញុំគាំទ្រចូលចិត្តបន្តិចបន្តួច ជាទឹកចិត្តអរគុណបងអុកញ៉ាលឹមលៀងចំពោះការអញ្ជើញខ្ញុំមកចូលរួមពិធីមង្គលការប្អូនឃើញបែបនេះគ្រប់គ្នាមានការចាប់អារម្មណ៍ត្រង់នេះយ៉ាងខ្លាំងរួចចូលខមមិនថាតិចតួចមួយដុំអញ្ចឹងបងបងប្រុសឧបត្ថម្ភមួយដុំហ្មងមួយដុំហ្នឹងខ្ញុំទាយថា10,000ដុល្លារ ไอดอลខ្ញុំនៅតែល្អខ្ញុំអ្នកស្រុកចំការលើស្រឡាញ់ไอดอลឌួងឆៃវ៉ាវបងសំឡាញ់សូមបងជោគជ័យគ្រប់ភារកិច្ចការងារចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់អ្នកខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា